បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាសត្វជ្រូកបាទនៅខាងត្រង់បាទតែមានចំនួន11ក្បាលបាទដែលបងប្អូនកសិករយើងបាទចិញ្ចឹមជាលក្ខណៈគ្រួសារបាទអញ្ចឹងធំធំល្អមែនទែនបាទនេះវាបងប្អូនខ្លួនចំណៃហើយបាទពូនេះគឺកូនក្រោលទេកូននេះជាមេរបស់វាហើយមេវាឥឡូវវាកំពុងតែមានតិចពោះទៀតហើយបាទបាទតាមលំដាប់មក1 2 3 4 5 6 7 8 8ហើយថ្នាក់3ទៀត9 10 11ក្បាលបាទបាទធំល្អមែនទែនសូមជម្រាបលា